ចាប់ប្រមាណត្រូវទស្សនិកជនដើម្បីលើកកម្ពស់សមភាពយេនឌ័រនៅក្នុងប្រទេសកម្ពុជាចាអង្គការផ្លែមអន្តរជាតិបានដាក់ឲ្យអនុវត្តគម្រោងក្មេងស្រីជាអ្នកដឹកនាំលើខេត្តចំនួន 3ដែលគម្រោងនេះត្រូវបានអនុវត្តរយៈពេល 5ឆ្នាំដែលចំណាយជាទឹកប្រាក់ 3 លានដុល្លារ តាមក្រុមនេះនឹងលើកកម្ពស់ដល់យុវជនជាពិសេសស្ត្រីវ័យក្មេងដែលជាក្រុមកោដៅប្រមាណជា4000នាក់ចាដើម្បីឲ្យចង់ដឹងកាន់តែច្បាស់សូមអញ្ជើញលោកអ្នកស្ដាប់បទយកការចាលោករៀមចម្រើនដោយតទៅកុមារីមានឱកាសទទួលបានការអប់រំការចូលរួមការអភិវឌ្ឍនិងការរស់រានមានជីវិតដូចជាកុមារាពួកគេគឺមានសិទ្ធិស្មើគ្នា ប៉ុន្តែយ៉ាងណាទំនៀមទម្លាប់និងប្រពៃណីមួយចំនួនបានធ្វើឲ្យកុមារីបានបាត់បង់សិទ្ធិមួយចំនួនរបស់ពួកគេដើម្បីលើកកម្ពស់សមភាពយេនឌ័រនៅក្នុងប្រទេសកម្ពុជាអង្គការផ្លែនអន្តរជាតិបានប្តេជ្ញាបង្កើតនៅគម្រោងក្មេងស្រីដឹកនាំដែលគម្រោងនេះអនុវត្តនៅក្នុងខេត្តចំនួន 3នៃខេត្តស្ទឹងត្រែងខេត្តសៀមរាបនិងខេត្តរតនគិរី ហើយនេះគឺជាសកម្មភាពនៃការដាក់ឲ្យដំណើរការនៃការអនុវត្តគម្រោងក្មេងស្រីដឹកនាំនៅក្នុងខេត្តរតនគិរីគម្រោងដែលយើងដាក់ដំណើរការលើខេត្តទាំង3នេះគឺដោយសារតែខេត្តទាំង3ជាខេត្តស្នូលដែលយើងបានអនុវត្តគម្រោងជាច្រើនក្នុងនោះយើងក៏បានស្រាវជ្រាវនិងធ្វើការវិដំឡៃជាច្រើនលើតម្រូវការសិទ្ធិរបស់កុមារីព្រមទាំងកុមារា And we're happy to introduce this new program to Siem Reap, to Stumtrang, and to ក្នុងទំហំថវិកាប្រមាណជា 3 លានដុល្លារគម្រោងនេះនឹងអនុវត្តរយៈពេល 5 ឆ្នាំដើម្បីចូលរួមពង្រឹងសកម្មភាពក្នុងការកសាងសមភាព gender ទៅដល់ក្មេងស្រីនិងក្មេងប្រុសនៅក្នុងខេត្តកូដៃទាំង 3 របស់គម្រោងដែលមានប្រមាណជា 4000 នាក់អញ្ចឹងយើងមានផែនការជាក់លាក់លម្អិតខ្ញុំនិយាយពីផែនការទី 1 សិន គឺតកតងទៅនឹងការកសាងសមត្ថភាពទៅលើបុគ្គលិកផ្លែនស្តាជាចម្បងសិនណាផ្លែនស្តាជាពិសេសគឺបុគ្គលិកផ្លែនដែលនៅតាមសហគមន៍ណាបាទដែលគេហៅថាជាបុគ្គលិកឈានមុខរបស់អង្គការផ្លែនហ្នឹងអញ្ចឹងពេលដែលបុគ្គលិកផ្លែនយល់អំពីជើងឯកកម្ពុជាហ្នឹងហើយគាត់អាចរៀនទៅដល់ក្លឹបកុមារណានៅពេលដែលគាត់ចេះតាមរយៈការរៀននឹងរួចគាត់ក៏ចែករំលែកមានន័យថាគាត់ ធ្វើកម្មវិធីគេហៅបែលសៅណាស្នូជួងណាបាទគឺកម្មវិធីហ្នឹងមានន័យថាគាត់ប្រជុំគ្នាគាត់ដឹងពីបញ្ហារបស់សហគមន៍រួចគាត់តែងសម្ដែងជារឿងខ្លីដើម្បីចែកទៅដល់ឲ្យយល់ឲ្យពុកម្ដាយប្រជាជននៅសហគមន៍យល់ហើយក៏ឲ្យអាជ្ញាធរជាពិសេស ក្រមប្រសាឃុំជាពិសេសលោកមេឃុំជាពិសេសកូកនគរគណៈកម្មការស្ត្រីទទួលបន្ទុកស្ត្រីនិងកុមារឃុំនឹងក៏យល់ដល់ពេលក៏យល់ក៏យកបញ្ហានឹងដាក់ចូលទៅក្នុងការអភិវឌ្ឍរបស់ឃុំដៃគូសង្គមស៊ីវិលក៏ដូចជាវិស័យឯកជនដើម្បីធានាគម្រោងនេះត្រូវបានដាក់ដំណើរការជាផ្លូវការកាលពីព្រឹកថ្ងៃទី 19ខែមិថុនានៅក្នុងខេត្តរតនគិរីហើយវាទទួលបានការសាទរយ៉ាងខ្លាំងពីសំណាក់អភិបាលខេត្តរតនគិរី ខ្ញុំសង្ឃឹមថានៅក្នុងរយៈកាលបន្ទាប់ពីការអនុវត្តនៃគម្រោងកុមារីដឹកនាំនេះរយៈពេល5ឆ្នាំចប់ទៅកុមារីឬក៏កុមារនៅក្នុងស្រុកគោលដៅឬក៏ក្នុងខេត្តយើងទាំងមូលនឹងទទួលបាននៅការរីកចម្រើនមួយកម្រិតទៀតព្រោះខ្ញុំមើលឃើញ អត្ថប្រយោជន៍នៃគម្រោងនេះគឺបានជួយជំរុញលើកទឹកចិត្តដល់កុមារនៅតំបន់យើងខ្ញុំដែលជាតំបន់ឆ្ងាយយើងខ្ញុំមិនថាដាច់ស្រយាលទេដោយសារយើងឥឡូវផ្លូវគៀមនេះកុំអីក៏វាស្រួលដែរតំបន់រីកឆ្ងាយដែលភាគច្រើនជាបងប្អូនជនជាតិភាគតិចទៀតដល់អញ្ចឹងខ្ញុំសង្ឃឹមថាគម្រោងនឹងបាននាំជាប្រយោជន៍ច្រើនផ្នែកស្មារតីផ្នែក គំនិតជូនដល់កុមារនៅក្នុងខេត្តរបស់យើងខ្ញុំសូមបញ្ជាក់ថាគម្រោងក្មេងស្រីដឹកនាំបានដាក់ឲ្យអនុវត្តរយៈពេល 5 ឆ្នាំពោលគឺចាប់ពីឆ្នាំ 2018 ដល់ឆ្នាំ 2023 នៅក្នុងគោលដៅក្នុងការលើកកម្ពស់កុមារីស្ត្រីវ័យក្មេងក្នុងការកសាងសមភាព gender និងសំឡេងរបស់ពួកគេត្រូវបានផ្ដល់តម្លៃនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តនៅគ្រប់កម្រិត